បាទឈើស្អុយពុកម៉ែបងប្អូនបាទឈើស្អុយហ្នឹងលោកគ្រូទើបតែទទួលបានណាឈើស្អុយឈើស្អុយនេះគឺប្រកែស័ក្តិសិទ្ធិណាស់ខាងការពារនៅអំពើអំពនមនខ្មៅជាដើមណាហ្នឹងហើយយើងយកមកដាក់ផ្ទះទុកសម្រាប់ការពារអញ្ចឹងមកព្រាវសាចអំពើអំពនអីនេះពីព្រោះវាជាអដ្ឋិនវាជាអដ្ឋិនធម្មជាតិហ្នឹងហើយឈើស្អុយនេះជាអដ្ឋិនធម្មជាតិហើយយើងយកមកឧបកិច្ចហ្នឹងទៅឧបកិច្ចបន្ថែមទៀតទៅហ្នឹងហើយដើម្បីឲ្យវារត់ទៅប្រកែស័ក្តិសិទ្ធិអញ្ចឹងណាហ្នឹងពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍បើត្រូវការនៅឈើស្អុយនេះសម្រាប់ទុកនៅផ្ទះហ្នឹងហើយសម្រាប់ការពារអំពើអំព័នមន់ខ្មៅខ្មោចព្រឹកពិសាចទាំងឡាយទាំងពួងនោះអាចតាក់ទងគ្រូបានបាទហ្នឹងឈើខ្មៅបាទគឺប្រកែណាស់ហើយក្មេងអាសារលឹកយប់ឬក៏យំយប់ហ្នឹងហើយក្មេងដេកភ្ញាក់អាសាយំអាសាអីហ្នឹងហ្នឹងបានឈើខ្មៅនេះដឹងតែបាត់ហើយហ្នឹងខ្មោចព្រាយវិសាច់អីនឹងអត់ហ៊ានមកចិត្តទៀតទេបាទសូមអរគុណ។